យាយពាក្យមកគ្នាថាសុខភាពផ្លូវចិត្តជាម្ដាយសុខភាពផ្លូវកាយជាឪពុកប៉ុន្តែចុះសម្រាប់ស្ត្រីដែលគាត់រៀបនឹងក្លាយទៅជាម្ដាយគេតើគាត់គួរធ្វើយ៉ាងម៉េចទៅដើម្បីឲ្យសុខភាពផ្លូវចិត្តរបស់ពួកគាត់មានការប្រសើរឡើងដូច្នេះហើយក្រុម Super Mom គឺជាចម្លើយសូមគោរពជម្រាបសួរនាងខ្ញុំឈ្មោះរក្សាតំណាងក្រុម Super Mom Super Mom បង្កើតឡើងក្នុងគោលបំណងជួយនៅក្នុងការសម្រាលបន្ទុកកាត់បន្ថយភាពតានតឹងនិងជួយគ្រប់គ្រងដល់ផ្លូវចិត្តស្ត្រីកំឡុងពេលមានផ្ទៃពោះហេតុអីយើងធ្វើការងារនេះជាមួយនឹងស្ត្រីពីព្រោះយើងដឹងថាស្ត្រីគឺជាផ្នែកមួយដ៏សំខាន់នៅក្នុងការបង្កើតនៅកូនចៅជំនាន់ក្រោយដូច្នេះយើងគិតថាសុខភាពស្ត្រីគឺសំខាន់អញ្ចឹងដើម្បីធ្វើឲ្យដំណើរការនៃការបង្កើតគម្រោងរបស់យើងមានប្រសិទ្ធភាពនិងបានលទ្ធផលល្អនិងបានសម្រេចដល់គោលដៅរបស់ពួកយើងពួកយើងបានសម្រេចចិត្តនៅក្នុងការធ្វើ calendar ប្រតិទិនរបស់ពួកយើងមានឈ្មោះថាប្រតិទិន9ខែ10ថ្ងៃប្រតិទិន9ខែ10ថ្ងៃនេះធ្វើឡើងក្នុងគោលបំណងជួយសម្រាលបន្ទុកកាត់បន្ថយភាពតានតឹងនិងអាចឲ្យគាត់តាមដាននៅការប្រែប្រួលអារម្មណ៍របស់គាត់ជាប្រចាំសប្តាហ៍បាននៅក្នុងប្រតិទិនរបស់ពួកយើងមានដាក់នៅព័ត៌មានក៏ដូចជាពន្លិចនៅអាការៈជំងឺផ្លូវចិត្តរោគសញ្ញាផលប៉ះពាល់ក៏ដូចជាវិធីសាស្ត្រមួយចំនួនដើម្បីឲ្យគាត់អាចដោះស្រាយបានដោយខ្លួនឯងលើសពីនេះទៅទៀតពួកយើងក៏មានជាសារលើកទឹកចិត្តដើម្បីភ្ជាប់ពួកយើងជាមួយនឹងគាត់ដើម្បីឲ្យគាត់ទទួលបានភាពកក់ក្ដៅអំពីពួកយើងផងដែរមិនតែប៉ុណ្ណោះពួកយើងក៏មានការពិនិត្យឬតាមដានសុខភាពរបស់គាត់ជាត្រីមាសមួយត្រីមាសម្ដងអញ្ចឹងដើម្បីឲ្យ calendar របស់យើងឬមកក៏ប្រតិទិន9ខែ10ថ្ងៃរបស់យើងទទួលបាននៅប្រសិទ្ធភាពនិងការប្រើប្រាស់ទទួលបានផលល្អពួកយើងសម្រេចចិត្តធ្វើជាសិក្ខាសាលាដែលសិក្ខាសាលារបស់ពួកយើងធ្វើនៅខាងបាគងមួយវិញទៀតក្នុងសិក្ខាសាលានោះផងដែរយើងបែងចែកជាពីរវគ្គដែលវគ្គទី1តកតងអំពីការចែករំលែកអំពីព័ត៌មាននៃសុខភាពផ្លូវចិត្តរបស់អ្នកម្ដាយកំឡុងពេលពោពោះទី2ពួកយើងមានជាវគ្គបច្ចេកទេសដែលអាចឲ្យគាត់សមាធិនិងបន្ធូរអារម្មណ៍កំឡុងពេលដែលពួកគាត់នៅជាមួយពួកយើងហើយពួកគាត់ក៏អាចយកនូវសកម្មភាពទាំងនេះទៅអនុវត្តនៅផ្ទះបានដោយខ្លួនឯងបានដោយងាយស្រួលផងដែរជាលទ្ធផលយើងសង្កេតឃើញថាស្ត្រីទាំងអស់ដែលបានចូលរួមជាមួយនឹងពួកយើងពួកគាត់ពិតជាចូលចិត្តនិងចង់ឲ្យមានកម្មវិធីនេះបន្តឡើងមួយវិញទៀតយើងទទួលបានអ្នកចូលរួមចំនួន37នាក់ហើយនៅក្នុងនោះសុទ្ធសឹងតែជាស្ត្រីដែលគាត់កំពុងពោពោះផ្ទាល់ហើយយើងក៏បានបែងយើងក៏បានចែកជូននៅ calendar ឬក៏ប្រតិទិន9ខែ10ថ្ងៃយើងជូនទៅពួកគាត់ផងដែរដែលនៅក្នុងនោះយើងសល់ពេលអឺមួយយើងសល់ពេលមួយចំនួនដែរដើម្បីពន្យល់នឹងណែនាំគាត់ទាក់ទងអំពីរបៀបនៃការប្រើប្រាស់ calendar របស់យើងអញ្ចឹងកន្លងពេលហ្នឹងគឺពួកយើងបានរៀនជាច្រើននៅមេរៀនដែលពួកយើងបានធ្វើដូចជាការស្រាវជ្រាវការរចនាជាពិសេសទាក់ទងជាមួយនឹងការធ្វើការសន្ទនាឬមកក៏ការធ្វើទំនាក់ទំនងជាមួយស្ត្រីមានផ្ទៃពោះជាមួយដៃគូសហការក៏ដូចជាជាមួយនឹងមន្ត្រីមូលដ្ឋានដែលនៅខាងឃុំផងដែរអញ្ចឹងពួកយើងក៏មានចំណុចជាច្រើននៅក្នុងការកែតម្រូវនេះគឺជាចំណុចដែលយើងគិតថានឹងកែតម្រូវបន្ទាប់ពីយើងមានឱកាសក្រោយនៅក្នុងការធ្វើទៀតបន្ទាប់ពីបានធ្វើរួចពួកយើងសង្កេតឃើញថា98%នៃអ្នកចូលរួមរបស់ពួកយើងគាត់បានបញ្ចេញមតិថាគាត់អត់ដែលចូលរួមនៅកម្មវិធីបែបនេះទេទាក់ទងពីសុខភាពផ្លូវចិត្តកំឡុងពេលមានផ្ទៃពោះភាគច្រើនទាក់ទងអំពីសុខភាពផ្លូវកាយកំឡុងពេលមានផ្ទៃពោះភ្ជាប់ជាមួយនឹងនេះផងដែរអ៊ំស្រីតាន់សុខេមដែលគាត់ជាទីប្រឹក្សានៅខាងឃុំបាគងគាត់បាននិយាយថាកម្មវិធីពួកយើងគឺជាកម្មវិធីទី1ដែលបានធ្វើទាក់ទងអំពីសុខភាពផ្លូវចិត្តរបស់អ្នកម្ដាយកំឡុងពេលមានផ្ទៃពោះបន្តបានមួយរយៈពេលនៃការប្រើប្រាស់ calendar បងស្រីលៀនសាវីបាននិយាយថា calendar របស់ពួកយើងប្រៀបបានដូចជាគ្រូពេទ្យទី2ដែលនៅផ្ទះរបស់គាត់ពីព្រោះគាត់អាចសរសេររាល់ចម្ងល់គាត់អាចបញ្ចេញអារម្មណ៍គាត់អាចតាមដានសុខភាពរបស់គាត់បាន ដោយគ្រាន់តែគាត់មើល calendar របស់ពួកយើង បាទអាចធ្វើការ wrap up បាន អញ្ចឹងដើម្បីឲ្យអឺដើម្បីឲ្យយើងជាក់ច្បាស់និងដើម្បីធានាថាស្ត្រីទាំងអស់ដែលគាត់កំពុងពពោះទទួលបាននៅការថែទាំឬមកក៏សុខភាពផ្លូវចិត្តល្អពួកយើងមានកម្រនៅក្នុងការសហការនិងការធ្វើការជាមួយនឹងខាងមន្ទីរពេទ្យខាងមណ្ឌលតាមសង្កាត់នីមួយៗហើយយើងនឹងមានកម្រនៅក្នុងការអញ្ជើញនៅក្រុមគ្រួសារស្វាមីឬមកក៏អ្នកពាក់ព័ន្ធជាមួយនឹងស្ត្រីផ្ទៃពោះដើម្បីឲ្យពួកគាត់បានចូលរួមស្ដាប់និងដឹងអំពីបញ្ហាសុខភាពផ្លូវចិត្តរបស់អ្នកម្ដាយក្នុងពេលពោពោះអញ្ចឹងដើម្បីឲ្យសកម្មភាពរបស់យើងអាចបន្តទៅបានពួកយើងត្រូវការអ្នកទាំងអស់គ្នាខ្លាំងមែនទែនអញ្ចឹងបើសិនជាអ្នកទាំងអស់ចង់បើសិនជាអ្នកទាំងអស់គ្នាចង់ចង់គ្រប់គ្រងនៅក្រុមរបស់ពួកខ្ញុំអាចទៅស្តង់ខាងមុខនិងអាច scan នៅ QR ខាងក្រោយបាន បាទអរគុណច្រើនអរគុណសុភម